សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនភាសាអង់គ្លេសទាំងអស់គ្នាទៀតឥឡូវសូមបងប្អូនតាមមើលពាក្យទាំងអស់និងតាមមើលបងប្អូនចេះអានអត់ហើយបងប្អូនណាចេះអានហើយក៏អត់អីដែរហើយបងប្អូនណាឥឡូវចង់សួរបងប្អូនមិត្តភក្តិណាដែលមិនទាន់ចេះអានហើយស្អាតមើលចេះអានពាក្យហ្នឹងនៅហើយឥឡូវចាប់ដើមប្រកបមួយគ្នាហ្មងតោះពាក្យនេះឃើញពាក្យនេះយើងឃើញស្រៈមិនលើពាក្យទី1នេះតែយើងឃើញមានស្រៈប្រមាណគឺមានស្រៈ2ស្រៈ A1 ស្រៈ A1 ស្រៈ A1 ហើយស្រៈ I1 អញ្ចឹងកាលណាបងប្អូនឃើញរាប់ពាក្យណាដែលមានស្រៈ2អញ្ចឹងគេប្រកបដោយស្រៈមុខនេះទេចាស្រៈខាងក្រៅនេះគេអត់ប្រកបទេកាលណាមានស្រៈ2អញ្ចឹងគេប្រកបដោយស្រៈមុខនេះទេអាស្រៈក្រោយអត់ប្រកបទេហើយស្រៈមុខនេះសំឡេងមាននៅដដែលគឺ A បអស A សំឡេង A ដែលបអស E សំឡេង E ដែលហើយបអស I ដែលស O ដែលហើយសំឡេងយស U សំឡេង U ឬក៏សំឡេង U ដែលយល់ទេបងប្អូនហើយសាប់កប R A rain rain ចាមួយនេះអត់ប្រកបទេ R A rain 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 បបតែទឹកភ្លៀងហ្នឹងនឹងឥឡូវមើលពាក្យខាងក្រោមមានស្រៈប៉ុន្មានបងប្អូនបងប្អូនថាមានស្រៈ2គឺត្រូវហើយស្រៈ A1 ហើយស្រៈ E1 ឥឡូវស្រៈមួយណាដែលយើងអត់ប្រកបខ្ញុំប្រាប់មុនណាស្រៈមួយណាដែលយើងអត់ប្រកបគឺស្រៈខាងក្រៅនេះអត់ប្រកបដោយស្រៈមុខទេ enter it enter it ហ្នឹងបបប្រែថាញ៉ាំបានញ៉ាំណាវាជាទម្រង់អតីតកាលរបស់ពាក្យ it ឥឡូវមើលពាក្យបន្តទៀតឥឡូវមើលពាក្យនេះបងប្អូនចេះអានពីហ្នឹងចេះពាក្យអានអត់ពាក្យហ្នឹងអានេះស្រៈនេះមានស្រៈមួយកាលណាស្រៈមួយអញ្ចឹងសម្លេងវាអផអផណផែនផអណផែនហ្នឹងបិចយើងសេអញ្ចឹងផែនแล้วមើលពាក្យខាងក្រោមនេះមានស្រៈមួយអញ្ចឹងសម្លេងវាគឺ E the ed din the did the ed the did ហ្នឹងបបថាបានធ្វើជាកាយសព្ទអតីតកាលរបស់ពាក្យ do ចឹងបបានធ្វើហើយប្រកបដល់ទៀត rain ពួកឯងឡើងនេះមានស្រៈ2 A1 អញ្ចឹងមានស្រៈ2យើងប្រកបតែស្រៈខាងមុខទេខាងក្រោយយើងមិនប្រកបវាទេអាហ្នឹងគឺ silent វាអត់សំឡេងណា rain បបប្រភ្លៀងហើយនេះស្រៈ2ដែរចឹងប្រកបតាមុខឯ enter it ហ្នឹងបានញ៉ាំនេះស្រៈមួយសំឡេងវាបងប្អូនសំខាន់មើលអ្វីដែលខ្ញុំចង្អុលហងថាឆាប់យល់ណាអានេះផែនផែនបិចមើលនេះស្រៈមួយដែរសំឡេងវា E the ed the did ទេហ្នឹងបបប្រែធ្វើអញ្ចឹងថ្ងៃហ្នឹងយើងរៀនប៉ុណ្ណឹងសិនចុះសង្ឃឹមថាបងប្អូនយល់ហើយបើអត់យល់អាចខមមិនសួរបានហើយតើបងប្អូនជួយ Subscribe Channel ខ្ញុំផងដើម្បីទទួលបានវីដេអូមេរៀនថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណហើយចាំជួបគ្នានៅមេរៀនក្រោយទៀតបាទ